បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានបាទនិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថារន្ធត់ចិត្តសង្ស្រក់ទឹកភ្នែកបាទបរោះម្នាក់3សាកសពប្រពន្ធដែលស្លាប់ដោយគ្មានលុយទិញថ្នាំដើរពេញផ្លូវព្រោះតែបាទចុចចុចបាទបើកាលពីពេលរសៀលបាទនេះមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងដោយសារតែបរោះវ័យចំណាស់បាទជាអ្នករឹសអេតចាយម្នាក់បាន3សពប្រពន្ធបាទរបស់ខ្លួនដើរជាច្រើនម៉ែត្របាទទាំងត្រដកខ្យល់បាទដើម្បីរកកន្លែងតម្កល់សពប្រពន្ធដែលស្លាប់ដោយសារតែជំងឺបាទនៅចិញ្ចើមផ្លូវជាប់របងវត្តស្ទឹងមានជ័យបាទដែលហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 12:50 នាទីថ្ងៃទី2ខែកញ្ញាឆ្នាំ2018បាទស្ថិតក្នុងភូមិមានជ័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យបាទយោងតាមប្រភពព័ត៌មានដដែលបានជួបសម្ភាសន៍មកផ្ទាល់ជាមួយនឹងគាត់បានដឹងថាប្រពន្ធរបស់គាត់នឹងស្លាប់ដោយសារតែមានជំងឺបាទដោយមុនពេលប្រពន្ធរបស់គាត់ស្លាប់នោះគឺមានជំងឺឈឺធ្មេញហើយហើមថ្គាមបាទជាច្រើនថ្ងៃមកហើយហើយទោះបីជាគាត់តែងតែទិញថ្នាំបាទឲ្យប្រពន្ធគាត់លេបជាប្រចាំក៏ដោយបាទក៏នៅតែមិនបានធូរស្បើយនោះទេបរិសុទ្ធវ័យចំណាស់បានបន្តទៀតថាដោយសារតែជីវភាពក្រីក្របាទគ្មានលុយឯណាយកប្រពន្ធជាទីស្រឡាញ់ទៅព្យាបាលនៅមន្ទីរពេទ្យនឹងគេបាទទើបធ្វើឲ្យប្រពន្ធរបស់គាត់នឹងឃ្លាតឆ្ងាយចោលគាត់បាទដោយគ្មានថ្ងៃវិលត្រឡប់បាទបាទហើយអ្វីដែលគួរឲ្យសង្វេគបំផុតទៅទៀតនោះគឺបាទបរោះវ័យចំណាស់គ្មានលុយបាទនឹងធ្វើបុណ្យសពភរិយាជាទីស្រឡាញ់របស់គាត់តែម្ដងបាទដែលជាហេតុបានត្រឹមតែ3សពប្រពន្ធបាទដើម្បីស្វែងរកកន្លែងដើម្បីធ្វើបុណ្យបែបនេះមកក្រោយពីការហេតុបាទសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់និងធ្វើកសោវិច័យបាទទៅលើសាកសពរបស់ប្រពន្ធរបស់គាត់រួចក៏បានប្រគល់ទៅឲ្យប្តីរបស់គាត់វិញបាទហើយបរិសុទ្ធដល់កំសត់នោះគឺបានបន្តមក3សពប្រពន្ធរបស់ខ្លួនដើរជាច្រើនម៉ែត្រមកពីរបងស្ទឹងមានជ័យបាទដើម្បីស្វែងរកកន្លែងតម្កល់សពមកប្រពន្ធរបស់គាត់ឲ្យបានសមរម្យបាទបាទគុណចំពោះការតាមដានស្នាមរបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជិលលោកតាទាំងអស់បាទហើយបាទមកទៅគូឲ្យសង្វេគបាទបរិសុទ្ធម្នាក់នេះណាបាទក៏គាត់កំសត់គាត់ថាអត់លុយព្យាបាលប្រពន្ធបាទហើយពេលដែលប្រពន្ធគាត់ស្លាប់ទៅហើយគឺគ្មានលុយធ្វើបុណ្យឲ្យប្រពន្ធទៅទៀតបាទបាទអរគុណបាទចំពោះការតាមដានស្នាមរបស់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា